រាប់ឆ្នាំរាប់ខែទើបឆ្លៀតតែម្ដង
ំចុងក្រោយកូនមិនតន់ផងសែងធុកហុយឆ្លងហើយលើធោះព្រះពេលនិងធ្វើបុណ្យចំខែងងឹតកូនស្ដាយក្រោយ